cả prapra nâng ca phá lật tha mà phổ bệnh ân tần nè bất chì miền ca cao ân làng bi mùi thường ngày tới mùi thường ngày đòi dông tư tam sạc ca mập hiệp xe tật kịch nâng đầm rơi ca prapra rộng hộp rợt tế ní mùi ní mùi tai nè đăng tì thả rợt tế nà khlắc đài prapra bệnh ân tần nè chả ân chiên kì hay bởi tế nà khlắc đài phá lật tha mà phổ bàn chả ân chiên kì ba nì dây bì ca phá lật tha mà phổ cứ bởi tế chân ជាប្រទេសដែលផលិតថាមពលបានច្រើនជាងគេបំផុតលើពិភពលោកបន្ទាប់មកមានសហរដ្ឋអាមេរិកនិងប្រទេសឥណ្ឌានេះបើយោងតាមការស្រាវជ្រាវរបស់អង្គការ The Shift Project បាននិយាយពីប្រទេសដែលប្រើប្រាស់ប្រេងឥន្ធនៈច្រើនជាងគេវិញគឺនៅសហរដ្ឋអាមេរិកដែលមានការប្រើប្រាស់ជាមធ្យមអស់ប្រមាណ 20.54 លានបារ៉ែលក្នុងមួយថ្ងៃនេះបើយោងតាមទិន្នន័យរបស់អង្គការវិភាគ និងគ្រប់គ្រងទិន្នន័យធម្មពលអន្តរជាតិ EIA ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកផ្ទាល់តែម្ដងបន្ទាប់ពីសហរដ្ឋអាមេរិកគឺប្រទេសចិនដែលប្រើប្រាស់ប្រេងឥន្ធនៈជាមធ្យម ប្រមាណ 14 លានបារ៉ែលក្នុងមួយថ្ងៃខណៈប្រទេសជប៉ុនមានការប្រើប្រាស់ជាមធ្យមប្រមាណ 74,000 បារ៉ែលក្នុងមួយថ្ងៃក្រៅពីនេះប្រទេសឥណ្ឌានិងរុស្ស៊ីក៏ជាប្រទេស ដែលប្រើប្រាស់ប្រេងឥន្ធនៈច្រើនបន្ទាប់ពីប្រទេសទាំង 3 ខាងលើផងដែរ